បាទជិះសួរអង្បងព្រឹកនេះមកប្រាប់អំពីឆ្នាំកំអុយមឿនយើងរៀកបាទអានេះគឺជាតកួនធម្មតាមឿនបើស៊ីតកួនច្រើនតែមួយមុខគឺវារៀកហើយបងរៀកបាទព្រោះតកួនវាជាតិជឿច្រើនបងនេះមើលជាតិជឿអញ្ចឹងនេះគឺជាស្លឹកកទួតតែខ្ញុំកិនបាទខ្ញុំកិនពីអាម៉ាស៊ីនក្លុកនេះ2ដងនេះអានេះកិនបានមួយត្បាល់រួចហើយអញ្ចឹងបងបងអត់មានប្រដាប់កិនអញ្ចឹងយើងអាចយកទៅបុកឬទៅចុញច្រាំដាក់លាយចំណីបែបហ្នឹងមកអានេះខ្ញុំកិនរួចហើយបាទអានេះកិនរួចហើយកាត់មកឃើញថាវាម៉ត់ដោយសារតែមឿនយើងវាទូចបាទមឿនខ្ញុំនេះគឺវាទូចអញ្ចឹងខ្ញុំប្រកការកិនឲ្យវាម៉ត់ព្រោះមានម៉ាស៊ីនកិនហើយអានេះគឺជាតកួនសុទ្ធបាទអានេះគឺជាឆ្នាំមួយដែលសម្រាប់ធ្វើកំអុយមឿនទាំងរៀកថ្ងៃនេះបាយមានតិចបងបាយមានតែប៉ុណ្្នឹងឯងបាយដែលយើងលាងឆ្នាំងមកយើងត្រូវយកមកដាក់លាយឲ្យមឿននឹងស៊ីរួចបានយើងលាយកន្ទក់ជាមួយចំណីជាក្រោយបងឲ្យមើលមីកន្ទក់គឺខ្ញុំកាច់មកទាំងដើមអញ្ចឹងបាទដោយសារតែខ្ញុំចាប់ចរិតប្រមាណនេះទៅខ្ញុំឲ្យស៊ីចរិតខ្លាំងអញ្ចឹងចរិតវាប្រូតេអ៊ីនខ្ពស់វាធ្វើឲ្យមឿនរៀកដល់ពេលមឿនរៀកគឺខ្ញុំត្រូវតែរកឆ្នាំដែលទុបស្កាត់នឹងមកអញ្ចឹងបងបងចាំតែមើលហើយមួយទៀតឆ្នាំដែលទប់ទល់កំអុយមឿនយើងរៀកបានមិនមែនមានតែស្លឹកកទួលនៅមុខទេដូចជាស្លឹកអង្គាដីស្លឹកសន្តែស្លឹកតបែកបាទអានេះក៏ជាឆ្នាំមួយសម្រាប់ដាក់លីដែរអានេះខ្ញុំតាមទុកតែវាអស់ហើយបាទវាចង់អស់វាសល់តិចអញ្ចឹងខ្ញុំថ្ងៃនេះប្រើនេះម្ដងអានេះគឺជាសំបករៀងបងបងគាត់ស្គាល់ហើយប្រើវាស្គាល់ច្រើនហើយគឺជាសំបករៀងគឺសម្រាប់ប្រើពេលដែលយើងដាក់លីចំណីគឺខ្ញុំឌូសអានេះម្ដងមក2ទៅ3កាសម្រាប់ដាក់លីជាមួយចំណីអូស៊ីដើម្បីកុំឲ្យមឿនយើងវារៀកថ្ងៃហ្នឹងវាម៉ោងចុង8ហើយបងវាឃ្លានតិចហើយនេះបាទឃ្លានតិចហើយអត់ទាន់ដាក់ឲ្យវាស៊ីទេនេះជាមួយនឹងទីអានេះគឺឥឡូវពីមុនមួយថ្ងៃអត់ណាពីរថ្ងៃបាទខ្ញុំដុសអខ្ញុំបោះចេញម្ដងតែឥឡូវអត់ទេថ្ងៃនេះត្រូវបោះរាល់ថ្ងៃតែខ្ញុំលើកបោះនៅពេលល្ងាចដោយសារពេលល្ងាចហ្នឹងវាដេកកាលណាខ្ញុំទម្លាក់មុងមកកុំឲ្យវាមានក្លិនមិនល្អខ្ញុំទីញបងមើលបាទអានេះគឺជាប្រភេទដែលមឿនវាស៊ីស្លឹកឈើច្រើនអញ្ចឹងវាអត់រៀកប្រមាណទេវាមានតិចតួចបាទនេះមានតិចតួចទេបងនេះដោយសារតែវាស៊ីចរិតហើយនឹងតកោដូច្នេះអានេះមិនមានខ្ញុំចង់ឲ្យបងបងឃើញថាវារូបភាពមិនស័ក្តិសមអាជាស្រ័យបងខ្ញុំគ្រាន់តែចង់បញ្យល់បងបងថានេះបងបងមើលកាលណាតាវាយើងមានឆ្នាំជាបាវាបែបនេះមកវាអត់រៀកទាន់ទេបើឃើញវារៀកស្គរមួយមួយយើងលះដាក់វាទៅវានឹងអាចចេញមកគ្រប់គ្រប់បែបហ្នឹងបងអានេះអាចថ្មីថ្មីបងអាចថ្មីថ្មីហើយក្លិនវាក៏អត់សូវស្អុយដែរយើងអត់ប្រើធម្មជាតិច្រើនហើយតែមើលពួកអាតកោនឹងមួយទៀតបាទបងបងនេះគឺជាប្រភេទតកោដែលកាកសំណល់ចេញពីចរិតយើងណានេះមិនគឺលើលើកបងនេះមកមកគឺលើប្រឹកហ្នឹងតែវាលឿនបើសម្រាប់មើលយើងដាក់ចូលទៅគឺវាកកាយចឹកស៊ីហ្មងនេះបងបងមើលបាទបាទគឺច្រើនដល់ទាំងអស់ច្រើនហ្មងច្រើនអានេះហើយជាផលល្អសម្រាប់បងបងនេះចាំមើលដោយសារវាមានកាកសំណល់ច្រើននេះបងបងមើលបាទនេះជាប្រភេទតកោអាពេលដែលយើងចាប់ចរិតហើយវាមានសល់សេះសល់បែបហ្នឹងគឺយកទៅដាក់មើលយើងត្រូវតែម្ដងនេះបងបងមើលនេះបាទនេះវាមានតកោអញ្ចឹងអាពេលដែលយើងចាប់ម្ដងអានេះគឺជាប្រូតេអ៊ីនដ៏សំខាន់មួយសម្រាប់មើលមើលកាលណាតាស៊ីប្រូតេអ៊ីនខ្លាំងទៅអញ្ចឹងវារៀកអញ្ចឹងអាឆ្នាំរៀកនេះគឺអាចជួយបាន 100% ណាបងបាទអញ្ចឹងគឺខ្ញុំត្រឡប់មកវិញគឺឆ្នាំរៀកហ្នឹងវាមិនមែនសំដៅទៅលើតាស្លឹកកទួតមកមុខទេបងគឺសំដៅទៅលើជាស្លឹកសង្កែត្រួយសង្កែហើយនឹងដើមតបែកស្លឹកតបែកយើងជាដើមហើយសម្រាប់មួយទៀតគឺសំបកព្រីងបាទដូចបងបងឃើញតែខ្ញុំត្រាំនៅក្នុងអាកថានឹងអញ្ចឹងបើបងបងអត់ស្គាល់សំបករៀងទេឬក៏រੋសំបករៀងអត់បានបើខែលិចទឹកនេះខ្ញុំក៏រੋអត់បានដែរណាព្រោះវាលិចវាដុះតាមដងអូអញ្ចឹងខ្ញុំនឹងតរੋសំបកព្រីងបាទសំបកព្រីងក៏អាចធ្វើបានដូចគ្នាដែរអោយតែរបស់ណាដែលចត់បងគឺជាឆ្នាំជាបាលសម្រាប់មឿនដែលយើងរៀកហ្នឹងគឺងាយស្រួលបំផុតលឿនមកបងដាក់តាមមួយថ្ងៃនឹងដឹងហេតុផលព្រៀមតែយើងដាក់ឲ្យមានកម្រិតណាដូចមឿនខ្ញុំវាមិនជារៀកណាស់ណាទេអញ្ចឹងខ្ញុំអាចតែធ្វើតែមួយថ្ងៃត្រឹមមកកែម៉ាស៊ីនក្លុកនេះឬក៏ពីរកែតែប៉ុណ្ណោះដើម្បីឲ្យអាចវាល្អអាចវាជុះមកក្រៀនតែម្ដងហើយវាអាចថានឹងរយៈពេលតែមួយថ្ងៃទៅពីរថ្ងៃនឹងស្ងួតរឹងសស្គូសបងអញ្ចឹងអរគុណសម្រាប់បងបងដែលតាមដានវីដេអូហើយវីដេអូនេះគឺគោបំណងគឺចង់ដើម្បីចែករំលែកសម្រាប់បងបងដែលមិនរៀកមិនដឹងធ្វើបែបណាអញ្ចឹងយកវិធីសាស្ត្រទៅធ្វើបងអរគុណ